Yoratini Washington, Kyobatjun Chanbotsum, Chibrip Sun, Luk Nenian Kanyan, Nat Sadap Tien Ochiti Metrey, Bat Yung Shom Sum Chun Kampitit Sai Samrap Jup Tngai Ongki, Bunuruj Kai Kedap Chnam Rokan Nopasa, Putta Sakaraj Pipoan Pramroy Hok Sub Mui, Trau Neng Tngai Ti Prampi, Kai Vichika, Kru Sakaraj Pipoan Dap Prampi. Bat Chidam Bong Ni Sum Chun Luk Nenian Sadap Po Admin Pricham Tngai, Demin Mitika Doi Totel. លោកមឿនតូឡាប្រាប់តុលាការថាពុំបានកឹតកេងប្រាក់បុណ្យសពរបស់លោកបណ្ឌិតកែមលៃឡើយសង្គមស៊ីវិលបញ្ជាក់ថាមន្ត្រីគណៈបកប្រឆាំងដែលចាក់ចេញទៅនឹងមិនប៉ះពាល់ដល់ការងារនិងរចនាសម្ព័ន្ធរបស់គណៈបកនៅតាមឃុំសង្កាត់ទេអាញាធរក៏ហៅសាគមដែលតវ៉ាមិនអោយក្រុមហ៊ុនស្រាវជ្រាវរ៉ែមាសមកសាកសួរ សហរដ្ឋអាមេរិកបញ្ជាក់ជំហរថានៅតែគាំទ្រគោលដៅបោសសម្អាតមីនឲ្យអស់ពីកម្ពុជាត្រឹមឆ្នាំ2025រួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជុនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដា បាទប្រធានអង្គការមួយរូបនឹងជាអតីតសមាជិកគណៈកម្មាធិការរៀបចំបុណ្យសពលោកបណ្ឌិតកែមលីគឺលោកមឿនតូឡាអះអាងថាលោកពុំបានកឹតកេងប្រាក់បុណ្យសពលោកបណ្ឌិតកែមលីដោយការចោទប្រកាន់របស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជានោះទេលោកតូឡាស្នើឲ្យតុលាការដំកល់សំណុំរឿងនេះឥតចាត់ការបន្តទៅទៀតអ្នកស្រីម៉ៅសុធីនីរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington នាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនតូឡាបានចូលបំភ្លឺនៅតុលាការតាមដីកាកោះហៅលើកទី2នៅព្រឹកថ្ងៃទី7ខែវិច្ឆិកាពាក់ព័ន្ធនឹងបច្ច័យបុណ្យសពបណ្ឌិតកែមលីនិងបទរំលោភលើទំនុកចិត្តតាមពាក្យបណ្ដឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយចូលបំភ្លឺរួចរាល់លោកមឿនតូឡាថា តឡាកាបានអនុញ្ញាតឲ្យលោកត្រឡប់ទៅផ្ទះវិញដើម្បីរងចាំនីតិវិធីបន្តទោះជាយ៉ាងណាលោកអះអាងថាគណៈកម្មការរៀបចំបុណ្យសពលោកបណ្ឌិតកែមលីពុំបានប្រព្រឹត្តអំពើពុករលួយកັບគេងលួយបុណ្យសពនោះទេពីព្រោះថាពួកគាត់ពុំមានសិទ្ធិគ្រប់គ្រងនិងចាត់ចែងថវិកាឡើយផ្ទុយទៅវិញគឺក្រុមគ្រួសារជាអ្នកគ្រប់គ្រងនិងចាត់ចែងថវិកាទាំងអស់នោះ ការលោកមន្ត្រីឡាស្នើឲ្យតឡាកាដំកល់សំណុំរឿងនេះទុកចាត់ការបន្តទៀតដោយសារតែខ្ញុំជឿទៅលើអ្វីដែលយើងអបានបំពេញតាមការចាត់ការនេះខ្ញុំបងបង្ហាញឆ្លើយអំពីស្ថានភាពទាំងនេះមានព័ត៌មានថាណាស្រុងហ្នឹងថ្ងៃបុណ្យមកថ្ងៃនេះគឺខ្ញុំអត់បាននៅស្រុកទេខ្ញុំមានទេសកកម្មនៅក្រៅទី ហើយបណ្ដឹងបោះលុបទឹកបង្កក៏មានផកតាំងអីដែលបញ្ជាក់តាមនេះការបាត់នេះគ្រូក្រុមបណ្ដឹងបាត់វិញនេះខ្ញុំគិតថាដូចជាមិនតែខ្ញុំមិនអត់មានទេដូចជាមិនមានអីត្រូវលើកបណ្ដឹងតទៅគណៈកម្មការនឹងមិនមានទេបាទយើងជួបគណៈកម្មការជួយចាត់ការគិតទេហើយនឹងអាប្រកាសគេទេ ថ្មីត្បិតតែមានការរិះគន់និងងឿងឆ្ងល់ចំពោះចំណាត់ការរបស់តុលាការលើករណីនេះដែលសារដើមបណ្ដឹងមិនមែនជាសច្ចាញាតនៃសពលោកបណ្ឌិតកែមលីក្តីប៉ុន្តែលោកមឿនតុលាព្យាយាមមិនបកស្រាយឡើយដោយលោកទុកឲ្យសាធារណជនពិចារណាដោយខ្លួនឯង កាលពីថ្ងៃទី20ខែតុលាព្រះអញ្ញាអមសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅអតីតសមាជិកគណៈកម្មការបុណ្យសពលោកបណ្ឌិតកែមលីបីនាក់រួមមានលោកមឿនតុលានាយកប្រតិបត្តិអង្គការសង្ត្រាល់លោកប៉ាងួនទៀងនាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហើយនិងបដិជគុណបុត្របន្ទិញស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យ ដើម្បីសាកសួរបំភ្លឺពីដំណើររឿងពាក់ព័ន្ធនិងបច្ច័យបុណ្យសពលោកបណ្ឌិតកែមលីនិងបទរំលោភលើទំនុកចិត្តតាមពាក្យបណ្ដឹងរបស់លោកពេជ្រស្រស់លោកប៉ាងួនទៀងក៏ត្រូវបានតុលាការតម្រូវឲ្យចូលខ្លួនបំភ្លឺនៅថ្ងៃទី7ខែវិច្ឆិកានេះដែរប៉ុន្តែដោយសារតែលោកជាប់រវល់នៅក្រៅប្រទេសទើបលោកផ្ដល់សិទ្ធិឲ្យមេធាវី ចំណែកឯបដិជគុណបុត្របន្ទិញត្រូវចូលបំភ្លឺនៅថ្ងៃទី8ខែវិច្ឆិកា ទោះជាយ៉ាងណាបដិជគុណបុត្របន្ទិញធ្លាប់មានត្រដីកាថាព្រះអង្គនឹងបញ្ចូលប្រកាសឆ្លើយបំភ្លឺចំពោះមុខតុលាការនោះទេ
ដោយសារព្រះអង្គចាត់ទុកថាតឡាការនៃរបបលោកហ៊ុនសែននឹងមិនអាចរកយុត្តិធម៌ឲ្យព្រះអង្គបានឡើយ អ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាតហុកលោកសឹងសានករណាដែលតាមដានទំនុករឿងនេះស្នើសុំកុំឲ្យតឡាការចាប់ប្រកាន់លើករណីនេះដោយលោកអះអាងថាអ្នកទាំងបីអ្នកនោះជាមនុស្សស្អាតស្អំនិងបានជួយជ្រោមជ្រែងយ៉ាងច្រើននៅក្នុងថ្ងៃពិធីបុណ្យសពលោកបណ្ឌិតកែមលីដែលជាទុកក្រុមក្រុមសម្រាប់ជាតិខ្មែរចាប់ផ្ទុយទៅវិញលោកសង្កេតឃើញថាដើមបណ្ដឹងលោកពេជ្រស្រស់ពុំមានវត្តមានចូលរួមជួយកិច្ចការនានានៅក្នុងឱកាសបុណ្យសពនោះ
ថាទង្វើរបស់លោកពេជ្រស្រស់នឹងទទួលបានដឹកការិគុណកោតទោសពីសាធារណជននិងខូចកេរ្តិ៍ឈ្មោះថែមទៀតផងយើងឃើញហើយគណៈសមាធិផ្លូវច្បាប់មែនទែនទៅបើសិនជាក្រុមគណៈកម្មការនឹងមានអំពើពុករលួយមែននៅក្នុងគ្រួសារគួរតែជាអ្នកដាក់ពាក្យបណ្ដឹងទៅលើករណីនេះ ទៅទៅវិញក្រុមគូសាមិនបានដាក់ពាក្យបណ្ដឹងទេហើយគាំទ្រទៅលើអំពើមនុស្សធម៌របស់ក្រុមគណៈកម្មការទៅទៀតបងប្រុសបង្កើតលោកបណ្ឌិតកែមលីគឺលោកកែមរតិសិទ្ធជឿទុកចិត្តថាក្រុមអតីតគណៈកម្មការនេះគឺមិនបានកេងកាប់លុយបន្សំនោះឡើយចំពោះភរិយារបស់លោកបណ្ឌិតកែមលីគឺអ្នកស្រីប៊ូរចនាវិញក៏បានជំទាស់ចំពោះការប្តឹងនេះដែរ ប៉ុន្តែអ្វីដែលសំខាន់នោះអ្នកស្រីទៀមទីឲ្យតឡាការនិងរដ្ឋាភិបាលជួយរកគិតកោពិតសម្រាប់លោកបណ្ឌិតកែមលីការពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នោះបើសិនជាសាធារណជនគ្រប់រូបអាណិតស្រឡាញ់ក្រុមគូសាររបស់អ្នកស្រីតែកត្តានៃនេះដែរអ្នកច្បាប់បញ្ជាថាលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាមិនមានគុណសម្បត្តិផ្លូវច្បាប់គ្រប់គ្រាន់ដើម្បីប្តឹងប្រឆាំងបដិជនបុតបន្ទិញលោកប៉ាងួនទៀងនិងលោកមឿនតឡាពីបទ
អតីតគណៈកម្មការបុណ្យសពលោកបណ្ឌិតកែមលីធ្លាប់បានបកស្រាយពន្យល់សាធារណជនជាច្រើនលើកច្រើនសាថាពួកគាត់មិនបានពាក់ព័ន្ធនឹងថាវកាដែលទទួលបានពីសាធារណជនដែលបានចូលរួមបុណ្យសពនោះទេគណៈកម្មការគ្រប់គ្រងតែចំនួនតួលេខប៉ុណ្ណោះចំពោះលុយដែលទទួលបានគឺក្រុមគូសាលោកបណ្ឌិតកែមលីជាពិសេសគឺភរិយារបស់លោកបណ្ឌិតតួជាអ្នកទទួលថាវកាទាំងនោះ ចាលោកប៉ាងហ៊ុនទៀងធ្លាប់លើកឡើងថាលោកពេជ្រស្រស់ប្តឹងប្រឆាំងរំលោភដសារតែគណៈបកកណ្ដាលអំណាចនៅពីក្រោយខ្នងចានាងខ្ញុំម៉ៃសុធានីអាស៊ីសេរីប្រធានាធិបតី Washington បាទលោកនាងជាទីមេត្រីការនាំចេញសម្លៀកបំពាក់និងស្បែកជើងទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបអាចនឹងធ្លាក់ចុះនៅឆ្នាំនេះប្រសិនបើមានភាពតានតឹងផ្នែកពាណិជ្ជកម្ម កាសែតខ្មែរថៃបានដឹងថាកម្ពុជារំពឹងថាការនាំចេញសម្លៀកបំពាក់ទៅសហរដ្ឋអាមេរិកឆ្នាំ2017នឹងកើនឡើងប្រាំក្បៀស6%ដែលគិតជាទឹកប្រាក់សរុបមានចំនួនជាង2000លានដុល្លារក៏ប៉ុន្តែកំណើននេះអាចធ្លាក់ចុះវិញដោយសារស្ថានភាពនយោបាយតានតឹងនិងទំនាក់ទំនងពាណិជ្ជកម្មនៃប្រទេសទាំងពីរប្រធានសមាគមរោងចក្រកាត់ដេជីម៉ាកឲ្យដឹង ថាកំណើនការនាំចេញឆ្នាំនេះនិងឆ្នាំ2017គឺអាស្រ័យលើស្ថានភាពនយោបាយនិងការលើកលែងពន្ធរបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះបានបដិសេធមិនផ្តល់សិទ្ធិការដល់មន្ត្រីរដ្ឋាភិបាលចំពោះការបញ្ឈប់មិនទទួលយកពលរដ្ឋខ្មែរដែលប្រព្រឹត្តទោសនៅសហរដ្ឋអាមេរិកត្រឡប់ទៅកម្ពុជាវិញចំណែកប្រតិភូសហភាពអឺរ៉ុបកាលពីសប្តាហ៍មុនក៏បានព្រមានថាកម្ពុជាអាចនឹងប្រឈមពីការ កាត់ជំនួយនិងការពិនិត្យឡើងវិញចំពោះវិស័យពាណិជ្ជកម្មជាមួយសហភាពអឺរ៉ុបដោយសារស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាប្រភពដដែលបន្តថារដ្ឋាភិបាលកម្ពុជានឹងចំណាយថវិកាជាតិយ៉ាងច្រើនដើម្បីដំឡើងប្រាក់បៀវត្សរ៍ដល់កម្មករចំនួន170ដុល្លារក្នុងមួយខែនៅដើមឆ្នាំ2018ខាងមុខសមាគមកាត់ដេបារម្ភថាការដំឡើងប្រាក់ខែនេះអាចនឹងមានបញ្ហាក្នុងការប្រកួតប្រជែងផ្នែកទីផ្សារជាមួយប្រទេសជិតខាងដូចជាវៀតណាមជ
បាទលោកនាយនឹងជាទីមេត្រីសង្គមស៊ីវិលធ្វើការងារផ្នែកបោះឆ្នោតលើកឡើងថាក្រុមមន្ត្រីគណៈបកប្រឆាំងដែលរត់ទៅចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាតាមការអំពាវនាវរបស់លោកហ៊ុនសែននិងមិនធ្វើឲ្យប៉ះពាល់នៃដំណើរការងារនិងរចនាសម្ព័ន្ធរបស់គណៈបកនៅតាមឃុំសង្កាត់ឡើយចំណែកដំណាងរាជគណៈបកសង្គ្រោះជាតិបញ្ជាក់ថាគណៈបករបស់លោកកំពុងរៀបចំបញ្ជីឈ្មោះបេក្ខជនដើម្បីបញ្ជូនទៅក្រសួងមហាផ្ទៃឲ្យ
ពីការអំពីរឿងនេះ មន្ត្រីជាន់ខ្ពស់នៃអង្គការ Confrel លោកកនសវាងប្រាប់ថានៅពេលដែលគណៈបកនយោបាយចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតក៏ចូលបោះតម្រូវឲ្យគណៈបកដែលបាត់បង់បេក្ខជនពេញសិទ្ធិនិងបេក្ខជនបំរុងណាមួយត្រៀមដាក់បេក្ខជនបំពេញបន្ថែមខណៈមានការចាក់ចេញរបស់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់ស្រុកខណ្ឌខេត្តរបស់គណៈបកសង្គ្រោះជាតិម្ដងមួយម្ដងមួយទៅចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាលោកកនសវាងមើលឃើញថាគណៈបកសង្គ្
ហើយលេខរៀងទី9មានន័យថាគេរុញឡើងអូតហូថាបាត់លេខរៀងទី1អញ្ចឹងលេខរៀងទី2គេរុញឡើងហើយបើកាលណាពេញសិតទាំងអស់ហើយគេត្រូវយកបំរុងមកប្រថានទៀតអញ្ចឹងមានន័យថាចង់និយាយថាបាត់ទៅគេជន់អត់បញ្ហាទេគឺគេតម្លើងទី2តម្លើងមកលហូតណាហ្នឹងអត់អីទេបាទមានពេលគេជន់គេជំនួសបាទ លោកកនសវាងបន្តថាបទប្បីជារូបភាពនៃការចាក់ចែងផ្អែកលើទស្សនវិជ្ជាបាយលើទស្សនវិជ្ជាការបង្ហាញថាគណៈបកនេះមានការបែកបាក់ក្តីប៉ុន្តែមិនបានចោទជាបញ្ហាដល់គណៈបកប្រឆាំងនេះឡើយការលើកឡើងរបស់លោកកនសវាងធ្វើឡើងនៅខណៈដែលការបោះឆ្នោតព្រឹទ្ធសភានឹងត្រូវចាប់ផ្ដើមនៅដើមឆ្នាំ2016 សមាជិកសភាគណៈបកសង្គ្រោះជាតិលោកអ៊ូចាន់រ័ត្នប្រាប់អាស៊ីសេរីនៅថ្ងៃទី7ខែវិច្ឆិកានេះថាគណៈបករបស់លោកកំពុងធ្វើការតាមនីតិវិធីដោយលុបឈ្មោះអ្នកចាក់ចេញពីគណៈបកជាមុនសិនបន្ទាប់មកត្រូវបញ្ជូនឈ្មោះបេក្ខជនថ្មីទៅក្រសួងមហាផ្ទៃលោកបន្តថាក្រោយពីក្រសួងមហាផ្ទៃទទួលស្គាល់រួចគណៈបកនឹងបញ្ជូនឈ្មោះបេក្ខជនទាំងនោះទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថាកោជបោ ទោះជាយ៉ាងណាក៏ដោយលោកអ៊ូចាន់រ័ត្ននៅមិនទាន់ឲ្យដឹងពីចំនួនបេក្ខជនដែលគណៈបកយកទៅដាក់ចំនួនអ្នកដែលរត់ចោលគណៈបកសង្គ្រោះជាតិនៅឡើយទេ มันลิงไปให้ไอ้ขนมคณะปฏิเลยกลมรองยังเมียนเด็กกันนะคะสมาชิกการสมาชิกพอใครมวยมวยพอคณะปะนึงมันตอนบานสมาชิกที่ตะบงพันท้ายยังประกอบเป็นหนึ่งยังจับตามเนี่ยได้เรียจังจะจังมุนมุนนั่งยืนดักเปลี่ยนในฟื้นเอฟทีจะช่วยได้ตัวทรงตามมาไปสมาชิกหน่วย នៅពេលសារព័ត៌មានក្នុងស្រុកដែលស្និទ្ធនឹងលោកហ៊ុនសែនចុះផ្សាយថាមានមន្ត្រីគណៈបកសង្គ្រោះជាតិជាង60រូបហើយបានទៅចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាលោកអ៊ូចាន់រ័ត្នអះអាងថារបាយការណ៍ដែលលោកទទួលបានគឺមានមន្ត្រីគណៈបកសង្គ្រោះជាតិចំនួនតែ49នាក់ប៉ុណ្ណោះដែលបានចាក់ចេញពីគណៈបកសង្គ្រោះជាតិ ទោះជាយ៉ាងនេះក្តីលោកថាចំនួននេះមិនដល់1%ផងបើធៀបនឹងចំនួនសមាជិកក្រុមប្រឹក្សាសមាជិកសភានិងសមាជិកព្រឹទ្ធសភារបស់គណៈបកសង្គ្រោះជាតិដែលមានជិត600,000នាក់នោះខណៈចំនួនក្រុមប្រឹក្សារបស់គណៈបកប្រឆាំងរត់មកចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជានៅតិចតួចនេះលោកហ៊ុនសែនបានអំពាវនាវតាមទូរទស្សន៍ផងនិងតាម Facebook ផងទទូចឲ្យពួកគេចាក់ចេញពីដំបូលព្រះអាទិត្យមករួមរស់ក្រោមទង់ទេវតាវិញម្តង មេដឹកនាំគណៈបកកណ្ដាលអំណាចដែលលើកបន្ទប់ដោយរដ្ឋាភិបាលវៀតណាមនិងជាអតីតតិហ៊ានថ្មីក្រហមរូបនេះក៏បានប្រកាសផ្ដល់ជំរើសដល់មន្ត្រីគណៈបកប្រឆាំងមានតែពីគុតគឺទៅធ្វើស្រែចម្ការឬចុះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចវិញចំណែកមេឃុំស្រែគោស្រុកសេសានខេត្តស្ទឹងត្រែងលោកសិទ្ធិមេគង្គបដញ្ញាថាលោកមិនរត់ចោលគណៈបកសង្គ្រោះជាតិនិងរត់ចោលដំណែងរបស់លោកដែលទទួលបានពីការគ្រប់គ្រងរបស់ប្រជាពលរដ្ឋនោះ
ដោយសារលោកមិនក្បត់ឆន្ទៈនិងភាពស្មោះត្រង់របស់លោកទៅចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីរក្សាតំណែងដដែលតាមការអូសទាញរបស់លោកហ៊ុនសែននោះឡើយ ខ្ញុំជាប្រជាប្រដ្ឋខ្ញុំថាខ្ញុំស្មោះត្រង់មកបងប្អូនថ្ងៃខ្ញុំទុកចិត្តអត់តំណែងអត់ទោះពីពួកខ្ញុំកន្លងមកខ្ញុំថាមិននឹងតំណែងខ្ញុំធ្វើធំជ្រៀតទេខ្ញុំធ្វើតែប៉ុណ្្នឹងខ្ញុំក៏អត់ផ្ទៃដែរពីពួកខ្ញុំខ្ញុំទុកចិត្តធ្វើស្រែចម្ការធ្វើសម្ញធម្មតាខ្ញុំចូលចំហអ្វីដែលពួកខ្ញុំខ្ញុំធ្វើដដែលពីពួកយើងធ្វើពួកថ្ងៃគណៈបកសុខជាតិយើងម្នាក់ក៏បាត់អីផងបាត់ជ្រ
ដែលមានអំណាចរឧរត់តនថាពលរដ្ឋលែងសូវរាប់រកពួកគេដូចមុនទៀតហើយនាយកប្រតិបត្តិនៃសម្ព័ន្ធភាពគណៈនៃយុភិបសង្គមកម្ពុជាលោកសនជ័យអះអាងថាបើទោះបីជាគណៈបកសង្គ្រោះជាតិកំពុងរងគ្រោះប៉ុន្តែលោកថាបញ្ហានេះក៏ជាឱកាសធ្វើឲ្យគណៈបកនេះដឹងថាមានអ្នកខ្លះនៅតែស្ម័គ្រស្ម័គ្រ
ហើយអ្នកខ្លះទៀតរត់ចោលគណៈបកនៅពេលជួបបញ្ហាលោកបន្តថាអ្នកនយោបាយដែលចេញពីគណៈបកមួយទៅគណៈបកមួយដើម្បីរក្សាអំណាចឬដើម្បីរបស់ខ្លួនគឺជាអ្នកធ្វើនយោបាយដើម្បីតែអំណាចនិងបនសាក់តែប៉ុណ្ណោះមិនមែនដើម្បីប្រយោជន៍ពលរដ្ឋពិតប្រាកដនោះទេខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី វ៉ាស៊ីនតោនបាទលោកនេនជីទីមេត្រីថ្ងៃទី16វិច្ឆិកានេះគឺជាថ្ងៃដែលតឡាការកំពូលនិងកំណត់វាសនារបស់គណៈបកសង្គ្រោះជាតិតាមពាក្យបណ្ដឹងរបស់ក្រសួងមហាផ្ទៃប្តឹងរំលាយគណៈបកនេះពីបទក្បត់ជាតិតើក្នុងរយៈពេល9ថ្ងៃទៀតនេះគណៈបកទាំងពីរអាចនឹងរកដំណោះស្រាយនយោបាយដើម្បីជៀសវាងការរំលាយគណៈបកប្រឆាំងដ៏ធំនេះបានឬទេបាទសូមអញ្ជើញលោកនេនរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរី ដែលនឹងពិភាក្សាគ្នាអំពីប្រធានបទនេះនាពេលបន្តិចទៀតនេះបាទលោកនេនជីទីមិត្រីស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបញ្ជាក់ជំហរថាសហរដ្ឋអាមេរិកនៅតែបន្តគ្រប់គ្រងដៅបោសសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះឲ្យអស់ពីកម្ពុជាត្រឹមឆ្នាំ2023ក៏ប៉ុន្តែប្រធានអង្គការស៊ីម៉ាអះអាងថាប្រសិនបើអាមេរិកមិនបន្តជួយតទៅទៀតក៏រដ្ឋាភិបាលលោកហ៊ុនសែនអាចដោះស្រាយបញ្ហាថវិកានេះបានដោយខ
ញ្ជាក់ចំហបែបនេះប្រាប់អាស៊ីសេរីនៅថ្ងៃទី7ខែវិច្ឆិកានេះដោយអះអាងថាសហរដ្ឋអាមេរិកនៅតែបន្តបដិញ្ញាសហការគ្នាក្នុងភាពជាដៃគូជាមួយនឹងប្រជាពលរដ្ឋកម្ពុជាដើម្បីបន្តគាំទ្រដល់គោលដៅរបស់ប្រទេសកម្ពុជាក្នុងការបោះសម្អាតគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះដែលបន្សល់ទុកពីសម័យសង្គ្រាមស៊ីវិលឲ្យអស់ពីកម្ពុជានៅត្រឹមឆ្នាំ2025មន្ត្រីនាំពាក្យរងនៃស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាលោក David Chosa ប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកថាសហរដ្ឋអាមេរិកបដិញ្ញាបោះសម្អាតយុទ្ធភណ្ឌមិនទាន់ផ្ទុះដែលជាកាកសំណល់សង្គ្រាមរបស់អាមេរិកលោក David Chosa បញ្ជាក់បន្ថែមថាជំនួយផ្នែកបោះសម្អាតយុទ្ធភណ្ឌមិនទាន់ផ្ទុះនេះគឺជាចំណុចអាទិភាពមួយរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកដែលរហូតមកដល់ពេលនេះសហរដ្ឋអាមេរិកបានចំណាយថវិកាអស់ជាង$131 លានរួចមកហើយដើម្បីជួយផ្នែកបោះសម្អាតគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះនៅកម្ពុជាលោកបញ្ជាក់ទៀតថាអាមេរិកនៅតែបន្តផ្តល់ជំនួយក្នុងផ្នែកនេះដើម្បីឆ្លុះបញ្ចាំងអំពីការយកចិត្តទុកដាក់របស់អាមេរិកលើសារៈសំខាន់នៃកិច្ចការនេះជំហររបស់ស្ថានទូតអាមេរិកនេះធ្វើឡើងក្រោយពីប្រធានមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាឬហៅកាត់ថាស៊ីម៉ាលោកហេងរតនាបានសរសេរសារលើ Facebook របស់លោកកាលពីថ្ងៃទី6ខែវិច្ឆិកាដោយសម្ដែងការសោកស្ដាយនិងខកចិត្តយ៉ាងខ្លាំងចំពោះអ្វីដែលលោកអះអាងថាជាការបញ្ចប់ជំនួយយ៉ាងតក់ក្រហល់របស់អាមេរិកក្នុងផ្នែកបោះសម្អាតមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះនៅកម្ពុជាលោកហេងរតនាបញ្ជាក់ថាលោកទទួលបានព័ត៌មាននេះពីអង្គការ NPA ដែលជាអង្គការដៃគូជាមួយស៊ីម៉ាថាស្ថានទូតអាមេរិកបានសម្រេចកាត់ផ្ដាច់ជំនួយមនុស្សធម៌របស់ខ្លួនមកស៊ីម៉ាចាប់ពីដើមខែមករាឆ្នាំ2018តទៅដោយគ្មានការបញ្ជាក់ហេតុផលអ្វីច្បាស់លាស់ឡើយតបទៅនឹងការលើកឡើងនេះមន្ត្រីនាំពាក្យរងនៃស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាលោក David Chosa បញ្ជាក់ថាកម្មវិធីជំនួយបច្ចុប្បន្ននេះនឹងបញ្ចប់នៅខែធ្នូឆ្នាំ2017នេះហើយក៏ប៉ុន្តែសហរដ្ឋអាមេរិកមានបំណងផ្តល់មូលនិធិសម្រាប់ផ្នែកនេះតទៅទៀតដោយឈរលើមូលដ្ឋាននៃការប្រកួតប្រជែងមួយលោកបញ្ជាក់បន្ថែមថាគម្រោងស្នើសុំថវិកាមួយដែលនឹងរៀបចំឡើងដែលមានការពិគ្រោះយោបល់គ្នាជាមួយរដ្ឋាភិបាលកម្ពុជាផងនោះនឹងដាក់ចេញនៅក្នុងខែវិច្ឆិកានេះឯងទោះបីជាប្រធានមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាស៊ីម៉ាលោកហេងរតនាសម្ដែងការសោកស្ដាយនិងខកចិត្តយ៉ាងខ្លាំងពេលដែលឮដំណឹងថាអាមេរិកអាចបញ្ចប់កម្មវិធីជំនួយនេះក៏ដោយក៏លោកមិនបារម្ភអំពីការខ្វះថវិកានៅក្នុងការបន្តសកម្មភាពកម្ចាត់មីននេះទេព្រោះលោកបានទទួលការណែនាំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយផ្ទាល់ថារដ្ឋាភិបាលមានថវិកាខ្លួនឯងដើម្បីដោះស្រាយបញ្ហានេះចាប់ពីដើមខែមករាឆ្នាំ2018តទៅបើអាមេរិកផ្ដាច់ជំនួយមែននោះលោកហេងរតនាអះអាងថាថវិកាដែលដាក់ជំនួយនេះរដ្ឋាភិបាលកម្ពុជានឹងប្រមូលពីដៃគូដទៃទៀតលោកហេងរតនាមិនបានបញ្ជាក់ថាដៃគូដទៃទៀតដែលផ្ដល់ថវិកានេះមានប្រទេសណាខ្លះនោះទេក៏ប៉ុន្តែលោក David Chosa ខាងស្ថានទូតអាមេរិកឯណោះវិញលើកឡើងថាថវិកាជំនួយរបស់អាមេរិកកន្លងមកមិនមែនជួយបោះសម្អាតតែយុទ្ធភណ្ឌមិនទាន់ផ្ទុះរបស់អាមេរិកប៉ុណ្ណោះទេប៉ុន្តែជួយបោះសម្អាតគ្រាប់មីនដ៏គ្រោះថ្នាក់បំផុតរបស់ចិនវៀតណាមនិងសូវៀតផងដែរខ្ញុំបាទមុនណារ៉េតអាស៊ីសេរីរដ្ឋធានី Washington
បាទលោកនាងជាទីមេត្រីនៅថ្ងៃនេះយើងមានសេចក្តីរាយការណ៍បន្តទៀតដែលតកតងទៅនឹងសមត្ថកិច្ចស្រុកអូយ៉ាដាវខេត្តរតនគិរីក៏ហៅជនជាតិដើមភាគតិចស្រ័យបំភ្លឺជាថ្មីទៀតនៅព្រឹកថ្ងៃទី7វិច្ឆិកានេះពាក់ព័ន្ធទៅនឹងការដឹកនាំពលរដ្ឋតវ៉ាមិនអោយក្រុមហ៊ុនឯកជនស្រាវជ្រាវរោគរ៉ែមាសនៅតំបន់ជនជាតិដើមភាគតិចរស់នៅមន្ត្រីសង្គមស៊ីវិលចាត់ទុកការកោះហៅនេះថាជាការបំផិតបំភ័យ និងគម្រាមកំហែងសិទ្ធិសេរីភាពបញ្ចេញមតិដែលធានាដោយច្បាប់សូមអញ្ជើញលោកនាយនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះបាទសូមអញ្ជើញលោកនាយនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះដូចតទៅ សមាជិកស្រុកអូយ៉ាដាវខេត្តរតនគិរីបានកោះហៅតំណាងជនជាតិដើមភាគតិចម្នាក់មកស្រ័យបំភ្លឺជាលើកទី2នៅព្រឹកថ្ងៃទី7ខែវិច្ឆិកា បន្ទាប់ពីមេឃុំប៉ាតេមកពីគណៈបកកណ្ដាលអំណាចលោកឆៃធីបានបង្ហោះសារតាមបណ្ដាញសង្គម Facebook ដែលអំពាវនាវឲ្យសមត្ថកិច្ចមានវិធានការច្បាប់ជាបន្ទាន់ពាក់ព័ន្ធនឹងការញុះញង់ប្រមូលផ្ដុំតវ៉ាឲ្យប្រព្រឹត្តបទល្មើសការពីចុងខែតុលាជនជាតិដើមភាគតិចចរាយដែលសមត្ថកិច្ចក៏ហៅរស់នៅឃុំប៉ាតេលោកលេះវិរៈសម្ដែងការព្រួយបារម្ភពីសុវត្ថិភាពបន្ទាប់ពីសមត្ថកិច្ចបានបញ្ចូលពីច្បាប់ពាក់ព័ន្ធនឹងការធ្វើបាតកម្មដោយតម្រូវឲ្យអ្នកភូមិសូមច្បាប់អនុញ្ញាតជាមុនសិន លោកបញ្ជាថាសមត្ថកិច្ចបានប្រាប់ថាបើសហគមន៍ចង់ប្រមូលផ្ដុំធ្វើការតវ៉ាឬធ្វើបាតកម្មដោយសន្តិវិធីត្រូវដាក់ពាក្យស្នើសុំតែអាជ្ញាធរពីមូលដ្ឋានរហូតដល់អាជ្ញាធរខេត្តជាមុនទើបមានសិទ្ធិធ្វើបាតកម្មបានលោកថាសមត្ថកិច្ចបានពមៀនថាបើពលរដ្ឋណាធ្វើបាតកម្មដោយខុសច្បាប់ពលរដ្ឋរងនោះនឹងត្រូវទទួលរងនឹងការចាប់ខ្លួនលោកបន្ថែមថាសមត្ថកិច្ចបានកោះហៅសហគមន៍មកស្រាយបំភ្លឺនេះទំនងជាមេឃុំប៉ា
ខុសគឺលឹងចាប់មកដោយសារនេះឲ្យវាសម្បត្តិស្រួលកុំឲ្យឈឺគ្នាទៅវិញទៅមកទៀតបញ្ឈប់ត្រឹមហ្នឹងហើយកុំខ្ញុំមិនចង់ចាប់ចោមទេតែយ៉ាងនេះគឺខ្ញុំខ្ញុំភ័យតែគម្រាមហើយទៅដបងភ័យមែនតើថាយើងចាប់ឲ្យខ្ញុំទៅនឹងចាប់ហើយអ្វីដែលយើងតទៅទៅនឹងហ្នឹងបាត់ប្រកាសហ្នឹងខ្ញុំភ័យបីមិនមកណាខ្លះជិះចំមកណាមកណាឬក៏មកណាខ្លះជិះចំឲ្យការពីថ្ងៃទី 4 ខែតុលានគរបាលនៃអធិការស្រុកអូយ
កស្រ័យបំភ្លឺជុំវិញការប្រមូលផ្ដុំធ្វើបាតកម្មប្រឆាំងនឹងក្រុមហ៊ុនអង្គរគោលដែលស្រាវជ្រាវរ៉ែមាសនៅតំបន់អ្នកភូមិរស់នៅមេឃុំប៉ាតេលោកឆៃធីបដិសេធមិនផ្ដល់បទសម្ភាសដល់អាស៊ីសេរីទេនៅថ្ងៃទី7ខែវិច្ឆិកាព្រោះលោកជាប់រវល់ប្រជុំកាលពីថ្ងៃទី31ខែតុលាលោកឆៃធីបានបង្ហោះសារតាមបណ្ដាញសង្គម Facebook ដោយអំពាវនាវឲ្យសមត្ថកិច្ចចាត់វិធានការច្បាប់ជាបន្ទាន់ដល់ក្រុមប្រឆាំងធ្វើការញុះញង់ឲ្យប្រព្រឹត្តបទល្មើសការអំពាវនាវនេះក្រោយពីអ្នកភូមិប៉ាតេរាប់រយនាក់បានប្រមូលផ្ដុំគ្នាតវ៉ាបដិសេធមិនឲ្យក្រុមហ៊ុនអង្គរគោលធ្វើការស្រាវជ្រាវរ៉ែមាសនៅក្នុងតំបន់ដែលពួកគាត់រស់នៅសមាជិកក្រុមប្រឹក្សាឃុំប៉ាតេលោកក្លានភួនឲ្យដឹងថាមូលហេតុដែលសមាជិកហៅអ្នកភូមិគឺដោយសារតែពលរដ្ឋមិនគោរពអាជ្ញាធរឃុំនៅពេលដែលអ្នកភូមិតវ៉ាការប្រជុំខែតុលានិងការវាយប្រហារតាមបណ្ដាញសង្គម Facebook លើលោកមេឃុំនិងអភិបាលខេត្តតាក់ទងទៅជារដ្ឋបាលឡើងទៅតវ៉ាអ្នកខំសិតគឺថាគម្រាមកំហែងទៅលើបុគ្គលពួកដែលជាប្រវត្តិគាត់ប្រជុំដោយការតាមជំនាញទំនាប់ជាប្រវត្តិជាបន្តិចគឺការតវ៉ាពាក់ព័ន្ធរឿង Facebook វាប្រហារណាមួយនឹងការចេតនាទៅលើលោកមេឃុំក្តីអភិបាលខេត្តក្តីនឹងជាភ្ជាប់ទៅថាអ្នកភូមិម្នាក់ឈ្មោះរមាំខួតជាជនជាតិដើមភាគតិចចរាយព្រោះនៅស្រុកអូយ៉ាដាវបានបង្ហោះសារតាមបណ្ដាញសង្គម Facebook ដោយផ្ដាំទៅមេឃុំប៉ាតេលោកឆៃធីថាជនជាតិដើមភាគតិចសោកចិត្តស្លាប់មិនអនុញ្ញាតឲ្យមេឃុំរុកនេះអុកលុកភូមិករប្រជាពលរដ្ឋនោះទេនិងពមានឲ្យមេឃុំរុកនោះត្រូវវិច្ចបង្វិចចេញទៀតផងមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអាត6ខេត្តរតនគិរីលោកដិនខានីបានបញ្យល់ថាសិទ្ធិធ្វើបាតកម្មឬការប្រមូលផ្ដុំដោយសន្តិវិធីរបស់ពលរដ្ឋត្រូវបានធានាដោយច្បាប់ដែលមិនចាំបាច់ស្នើសុំទៅអាជ្ញាធរនោះទេក៏ប៉ុន្តែពលរដ្ឋត្រូវជូនដំណឹងទៅអាជ្ញាធរជាមុនសិនលោកចាត់ទុកការកោះហៅពលរដ្ឋសួរនាំពាក់ព័ន្ធនឹងរឿងតវ៉ាគឺជាការបំផិតបំភ័យស្មារតីពលរដ្ឋផ្ទុយពីច្បាប់ស្ដីពីបាតកម្មដោយសន្តិវិធីនិងរដ្ឋធម្មនុញ្ញលោកថាអាជ្ញាធររដ្ឋត្រូវយកចិត្តទុកដាក់ដោះស្រាយក្តីកង្វល់របស់ពលរដ្ឋដោយមិនត្រូវប្រើប្រាស់កម្លាំងប្រដាប់អាវុធហៅពលរដ្ឋសួរនាំរឿងបាតកម្មនេះទេហើយបើសិនជាគាត់ធ្វើបាតកម្មដោយសន្តិវិធីធ្វើការតវ៉ាការជួបប្រជុំដោយសន្តិវិធីទេនោះមិនដាក់ផងគាត់អត់គួរទៅក៏ហៅជាពលរដ្ឋទៅបំភ្លឺទេព្រោះវាជាការដែលបំផិតបំភ័យនឹងការបំបាត់សិទ្ធិសេរីភាពទុយទៅនឹងច្បាប់បាតកម្មទុយទៅនឹងរដ្ឋធម្មនុញ្ញដែលប្រកាសឲ្យជាពលរដ្ឋ
ในการประชุมมติในการจูบประชุมในการทัวร์การต่อว่าอัตกรรมเสียงการปิดงานที่สามสิบแค่ตุลาจนเจ็ดดามเพียแต่จะร้ายจำนวนบุญภูมิขนมคมปะเต้ประมาณเจียงประมาณปีร้อยเนี่ยบานป่าได้แทรกจิตไม่มีดาวเทียนมันอนุญาตเอากรมหุ่นองโกกลทัวร์การศึกษาสราวเฉลียวร้ายตามอนุญาตบ้านได้กระทรวงสมัยบ้านอนุญาตเอาหนุ่มเตะหากกลุ่มบ้านเลือกคณิตต่อว่า ในมุกสลาคมปะเต้ได้บังหันจมโหเพราะช่างกลุ่มร้องศึกษาสราวเฉลียวไรนี่ได้ปลุกวัดจัดตกถ่าปะปัวดาทนทินทอมิจิตนั่งสถิตรัวเนื้อระบบจนจิตดามผิดแต่ยมบาดเมียนรัฐอาซีสไรปีรัตนีวอชิงตัน บาลูนในนิ้งเตือนแต่บางสระปอดบินประจำไงระบบวิทยุอาซีเซเรย์ได้เรียบจำจูนในเชียงบาดจนจันบดปีรัตนีวอชิงตันสู่มีชื่อโดนในนิ้งรุ่งจากสระนิตตี้วิติกาเนี่ยสระวิทยุอาซีเซเรย์ในเปรย์บันเทิงติดนี่ บัตรจีบันโตตุตินนี่คือจีนิตตี้วิติกาเนี่ยสระวิทยุอาซีเซเรย์ วิธีการเนี่ยสตาร์ทวิทยุอาซีเซรัยบาดลุนในนิ่งจิตติเมตรัยในสัปดาห์ประมุ่นไงติดเต้ได้ตลาดกากรมปูหนึ่งเลือกเรื่องปีประดังระบบ กระทรวงมหาดไทยได้บัญชีได้ลงนโยบายรัฐมนตรีฮุนเซนดัมเบลรุมเลียคณะปะสังกูจีดบัตรตาขนมระยะเปิลเชียงมวยสัปดาห์นี้คณะปะแตงปีอาจยังรอวิธีนาการดัมเบลดอสไรปัญหาแต่อ่อนนิสตามเพลนโยบายบานไดรุตีดัมเบลชีเวียงกาวรุมเลียคณะปะประชังดทุ่มจิงเกมวยในประเทศกัมพูชีนี้บัตรเด็กนงในตีนี้ยืงหนึ่งมีนบิกเมนปีรูปดัมเบลโจมบ่อสไรทัตตา อาจยังมีดำนอสไรแบบนาคลักขนมระยะเปียเชียงมวยสัปดาห์นี้สำหรับคณะปะแตงปีวิกเมนได้โจรวมขนมการวิธีสายระบบยืงนี่วิเดียนี่คือโลกบันเด็ดลาวมงไห้หนึ่งโลกบันเด็ดมิหนีบักชมบานซูมชิมริบซูโลกบันเด็ดแตงปีบาทบาทส่งต่อเยอะมากบาทบาทโลกแตงปีโจรวมชิมวยยืงตามตูรซับได้ลุ้นในเนียงบานเชียร์พายวิทยุอาซีไรเตอร์บังคอมจัดบัตรการยาลายระบบลุ้นในพนมเพ็งหายมาตูนหนึ่งปีนี่นิตตี้วิธีการเนี่ยสำหรับระบบยืงอาจฝึกบานแต่ตามประปอนตูรซับโดยใช้บัตรเซนจิ
ជាជនជាតិដើមភាគតិចរ៉ៃព្រោះនៅស្រុកអូយ៉ាដាវបាទលោកមួងដែលជាសំណួរទៅកាន់វិក្កាមិនកិត្តិយសរបស់យើងទាំងពីររូបបាទឥឡូវនេះដើម្បីកុំឲ្យខាតពេលយូរលោកបណ្ឌិតទាំងពីរ លោកបណ្ឌិតប៉ាក់ខែលជាកំពុងតែតាមដានយ៉ាងមកចត់ណាស់សម្ពោធស្ថានភាពដែលកើតឡើងនៅប្រទេសកម្ពុជាយើងសព្វថ្ងៃខ្ញុំចង់ដាក់សំណួរនេះទៅលោកបណ្ឌិតឡាវមុងហៃមុនគេលោកបណ្ឌិតតើរយៈពេល 9 ឆ្នាំនឹងមកហើយទេបាទលោកបណ្ឌិតឡាវមកហើយបាទយើងបាទគឺជាទូទៅរយៈពេលខ្លីក៏ដោយបាទនឹងគឺអរិយអ្នកដែលអត់ញោមទៅគឺបាទហើយខ្ញុំជាដែលយល់ច្បាស់ថាការនេះមានភាពតានតឹងខាងនយោបាយបាទ ហើយតើបើបើពីពីនៅក្នុងសកលវិទ្យាល័យបកស្រាយទៅដល់ហើយគឺទីទីដែលសកលវិទ្យាល័យនៅរមនីអឺអឺសបាយទីដែលគឺដែលជាទីដែលការផ្ទៃពីក្រុមទៅគេគឺគឺដែរពីចារណាដល់ត្រង់បញ្ហាដែលទៅជាគំនិតជាក់ណាស់ដែលថាដូច មានបញ្ហាគឺរបៀបដែលដោះស្រាយដោះស្រាយមួយទី3 4 5អញ្ចឹងទៅបាទបញ្ហាមួយនេះហើយគឺរបៀបដែលរបៀបដោះស្រាយដែរហើយគឺតាមទៅទីលក្ខណៈបាទ
ខ្ញុំដោយពិតមិនរំពឹងទុកថាលោកបណ្ឌិតពីបំផុតថ្ងៃនេះងាកមកឈរលើគោលការណ៍ធម៌ដើម្បីយកមកដោះស្រាយបញ្ហាប្រទេសកម្ពុជាសោះបាទប៉ុន្តែការពិតវាជាការពុទ្ធសាសនានេះក៏ជា កូនដៅទិសដៅចម្បងនៃប្រទេសកម្ពុជាយើងដែរបាទលោកបណ្ឌិតខ្ញុំធ្លាប់សម្ភាសមនុស្សច្រើនណាស់នៅក្នុងការងារវិទ្យុអាស៊ីសេរីរបស់ខ្ញុំ20ឆ្នាំកន្លងមកនេះអ្វីដែលខ្ញុំចាប់អារម្មណ៍ដែលពីបទសម្ភាសរបស់ខ្ញុំកន្លងមកពីបញ្ហានយោបាយនៅប្រទេសកម្ពុជានេះប្រមាណសប្តាហ៍មុននេះខ្ញុំបានសម្ភាសលោកម្នាក់នៅអូស្ត្រាលីលោកបានប្រើពាក្យបែបនេះមួយលោកថាអ្នកនយោបាយនៅប្រទេសកម្ពុជាយើងហ្នឹង ច្រើនមិនគិតគូដល់សុខុមាលភាពឬមួយក៏យកផលប្រយោជន៍ជាតិនឹងតម្កល់ជាធំនោះទេអ្វីដែលពួកគាត់ចង់អ្វីដែលលោកក្នុងបានមានប្រសាសន៍គាត់ថាបើសិនជាអ្នកនយោបាយនៅក្រៅប្រទេសវិញជាពិសេសនៅប្រទេសអូស្ត្រាលីដែលលោករស់នៅនឹងគឺថាអ្នកនយោបាយច្រើនតែប្រើប្រាស់តួនាទីរបស់ខ្លួននឹងឧទាហរណ៍ថាតួនាទីនៅក្នុងអំណាចរបស់ខ្លួននឹងជានាយករដ្ឋមន្ត្រីឬមួយជាប្រធាននាយកបដីនឹងច្រើនតែយកតួនាទីរបស់ខ្លួននឹងជាឧបករណ
ដល់សុខុមាលភាពផ្ដល់ប្រយោជន៍ដល់ជាតិ គាត់បានប្រៀបធៀបថានៅប្រទេសកម្ពុជាយើងវិញដែលឡែកនៅប្រទេសកម្ពុជាអ្នកនយោបាយច្រើនតែយកផលប្រយោជន៍ជាតិឬមួយក៏ធ្វើយ៉ាងណាក៏ដោយចុះទុកតែជាតិហិនហោចទុកតែសុខុមាលភាពរបស់ប្រជាពលរដ្ឋនឹងវាយ៉ាងណាក៏ដោយចុះធ្វើយ៉ាងម៉េចឲ្យបានអំណាចដូច្នេះគោលដៅរបស់គាត់ចង់បានអំណាចជិះជាងគោលដៅរបស់ពួកគាត់ធ្វើយ៉ាងណាដើម្បីឲ្យមានប្រយោជន៍ដល់ជាតិឬមួយសុខុមាលភាពដល់ពលរដ្ឋ ដែលខុសពីអ្នកនយោបាយនៅប្រទេសដទៃគឺគោលដៅចម្បងគឺថាធ្វើយ៉ាងម៉េចដើម្បីផ្ដល់ប្រយោជន៍ដល់ជាតិផ្ដល់ប្រយោជន៍ដល់សុខុមាលភាពប្រជាពលរដ្ឋហើយការដែលមានអំណាចនេះគ្រាន់តែយកអំណាចនេះធ្វើជាមធ្យោបាយដើម្បីឈានឲ្យទៅដល់ការអភិវឌ្ឍប្រទេសជាតិផ្ដល់ផលប្រយោជន៍ឲ្យប្រទេសជាតិតើលោកបណ្ឌិតទាំងលោកបណ្ឌិតឡៅមុងហៃទាំងលោកបណ្ឌិតមីនីយល់ឃើញដោយដែលលោកអ្នកនយោបាយម្នាក់នៅអូស្ត្រាលី
มีนี้บ้างเออคือว่าหาค่าจะได้มาไอ้ค่าจะได้คือดึกที่ระยะยังจำได้คือเชียร์นักเตะมาด้วยนักมีบ้านต่อการปัญหาเอาชีวิตเราแบบตึงตึงอันนี้คือแบบไม่ได้ทำไปแล้วแบบรู้คงคือทางแบบที่หนึ่งแบบเนี่ยคือเชียร์แบบบันไดหมอกันการที่ปัญหาเติมจะได้ปัญหาชีวิตโดยที่เรื่องแบบมีช็อตไหนคือจะตอนที่เรื่องแบบได้เกิดกับว่ากับชีกับไอ้เรื่องที่เรื่องอะไรนั่นก็ตายชีจะตายเนี่ยทอมรู้ก็เนี่ยเมืองครองกลางนั่นคือกับชีได้เยอะประโยชน์ชอบคุณทะเลาะเรื่องแบบไอ้ดีชีก็เจ๊งเรื่องทุกอย่างก็เจ๊งนะแบบให้เราจะไปชีไปรับนะมันเป็นไอ้การต่อว่าเราใช้แต่เดี๋ยวให้คุณเลือกเชื่อชีเนี่ย
បាទអរគុណលោកបណ្ឌិតឡាមហៃលោកបណ្ឌិតមាននេះទៅបណ្ឌិតយល់ឃើញតើតើអ្នកនយោបាយនៅប្រទេសកម្ពុជារបស់យើងនឹងយកអំណាចធ្វើជាឧបករណ៍ដើម្បីធ្វើយ៉ាងណាដើម្បីផ្ដល់ផលប្រយោជន៍ជាតិឬមួយក៏ផលប្រយោជន៍ជាតិយ៉ាងណាក៏វាយ៉ាងណាទៅដើម្បីឲ្យខ្លួនបានអំណាច បាទសម្រាប់ខ្ញុំវិញខ្ញុំមើលឃើញថាវិនិយោគិតបាកក្នុងការបដូរនៅប្រទេសគេដែលជឿនលឿនដែលប្រទេសគេសេដ្ឋកិច្ចរហូតដល់ពលរដ្ឋគេមានប្រាក់ចំណូលទៅដល់រាប់ម៉ឺនដុល្លារក្នុងមួយឆ្នាំហើយយើងមានត្រឹមតែជាង1000ដុល្លារហើយជាប្រទេសដែលក្រីក្របំផុតបាទអញ្ចឹងបើសិនយើងប្រៀបធៀបថាយកអង្គភាពធ្វើនៅប្រទេសគេមកធ្វើនៅប្រទេសយើងនោះវាមិនអាចដូចគ្នាទាំងស្រុងទេបាទប្រសិនសម្រាប់ខ្ញុំ បើសិនជាយើងមើលពីថាតើអាចមានដំណោះស្រាយអីទេក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះហើយបើយើងពីមើលពីមតិរបស់សាធារណជនយើងឃើញថាអ្នកខ្លះគេថាដើម្បីដោះស្រាយរឿងហ្នឹងវាមានតែពីសម្ពាធអន្តរជាតិពីខាងក្រៅប៉ុន្តែដល់គូបដិបកម្ខាងទៀតគាត់ថាអត់ទេគាត់នឹងប្រើវិធានការច្បាប់ហើយតុលាការដើម្បីសម្រេចរឿងហ្នឹងបាទ អញ្ចឹងនេះវាជាការសម្លឹងមើលទៅវិញប៉ុន្តែជាទស្សនៈខ្ញុំនៅពេលនេះបញ្ហាដែលកើតមានឡើងអាចដោះស្រាយបានគឺត្រូវផ្អែកទៅលើឆន្ទៈរបស់អ្នកដឹកនាំទាំងពីរនឹងផ្ទាល់តែម្ដងបាទហើយខ្ញុំធ្លាប់ឃើញពីមុនមកឲ្យតែអ្នកដឹកនាំអ្នកនយោបាយទាំងពីរនឹងមានឆន្ទៈច្បាស់លាស់ហើយនិយាយថាត្រូវធ្វើវិញខ្ញុំស្ទើរថាអាចនិយាយបានថាបើហ៊ានប្រកាសយក ในยุคนี้คือไอ้ยืนปรับใหม่บางเรื่องโดยเฉพาะการเมืองเรื่องการเงินให้หนึ่งอันยืนบางเรื่องบางเรื่องมันนี่เกี่ยวกับเรื่องชุมชนเพิ่มนะเพราะเป็นการสำหรับส่งยืนนี่ยืนที่เทียบกับยืนที่นิสสอบจากองค์การพระราชกิจในยืนเอาแต่เลือกปีปีเนี่ยไปที่ดังการมันไตรเทียบบ่ะยืนจึงจะจุดลวกตีขนมระบบมายืนมาดาวปีนี้บ่ะซึ่งยืนเทียบเทียบจมูกหนึ่งช่างใดบางเรื่องช่างนี้เดือดแปร ทำหายหายก็อาจถ้าชนะนั่งกับใบหายได้บ้างฉันบอกเพิ่มเชียร์ยังบังถ้าชนะนั่งกับใบหายดันไปเชียร์เยี่ยมซ้อมชนะมาวิ่งเอาอยู่ใกล้จะอยู่ชนะใบนั่งวิ่งคือยิ่งมีแต่เนี้ยแต่ตัวไอชนะใบนี้ใครจะนึกเลยเรียนครูนท่าไอออมใบบอกครูนี้อาจจะตะคุ้มจมูกออมใบมือเจ็บทำไมยังไม่เอาเวลาการมาสิชนะเงินแบบนี้เชียร์เรียนสำคัญบ่แต่เอาไว้ในยืนคืนมาเอาไปนี้ มันเนี่ยคือทางคู่ปฏิปักษ์มวยคือใจใจโยเปียธาสลายหาเชียดนะไฮก็สลายเชียดนะสลายเชียดนะสลายเชียดเชียงกับหน้าปะบอกลุนไอ้จังเต้ก็เป็นแค่มันเชียดยิ้มสำลังเนื้ออ่ำใบกลางช่องคางดำใบยมกุมเฮียที่คือเชียดยิ้มไว้กับติดอ่ำใบหน้าได้เหมือนเมย์ที่อ่ำใบบอกลุนไว้กับติดเจ้าไฮก็อ่านพักลุนไอ้กับปุ้งแต่ สถาปนาชนังนั่งบ่ามิเชื่อสำคัญเลยเดี๋ยวยืนเคยเจอคือจำลองข้างฮะโดยเฉพาะปงตัดเตี๋ยอ่ำใบนึงหายดาวปราบเจ้าอ่ำเป็นตัวไอ้ยวนนี่คือจุดชนังมาจำไม่บานเชียยืนเคยทำมาดาวเป็นนี่ไว้เดี๋ยวยืนเคยเลยเชียการยูอ่ำใบดาวแล้วยืนออกมาทำเป็นเชียอ่ำใบจวนขั้วบารมีบาลนี่เราไปยืนยูอ่ำใบดาวได้เป็นเดี๋ยวยืนเตย แต่ที่คราวนี้เดี๋ยวชีวิตเสียก็จะเรื่องการปฏิกรรมระบบโปรตีนจำเป็นเดี๋ยวเพื่อเอาเกิดประโยชน์ชีวิตยืมเหมือนออมเมอร์รีไอจะมาปะมาแข่งเทียบเนาะก็มันบางเกิดอัมพีเรื่องคาอัมบายปักลุนไอเคยจะคุมจมูกใบมือที่กบเชียร์ยืมตราสมได้สมได้หรือกบพิซซ่าจะลายนะดันไปช่วยอย่างนั้นเอาอัมบายมาแข่งเทียบเดี๋ยวติดใจบ่าเฮ้ยแต่ตรงท้องแข้งสแตมอันค่ะ แต่พลุนนั่นคือเกี่ยนเนี่ยแบบเชียร์ยิ้มสายชนะนึงเอาเตยเชียร์เชียร์มวยได้ดีเลยที่รวมรู้ให้ดาวตอนเกี่ยวกับที่จะแข่งว่าตอนแรกตามตัดแต่ส่วนเชียร์ยังเคยมีรองไงนี่ยังฮะโดยเชียร์เหมือนเนี่ยมันเนี่ยนั้นนอนเชียร์กันลำใบบอกลุนไอ้เมืองไดตอนแรกยี่กับติดอันมวยเชียร์ตอนแรกมันยี่ท้าเชียร์ยิ้มคือการสักสายชนะอย่างเงินมันไม่เชียร์แบบเชียร์มวยเคยตอนนี้บ้าง บาดอภิมาจองดังท่าเจ้าเนี่ยได้เตยกีดักขนาดใดนึงอายตัววีชนะนึงอายใบยังไม่กล้าได้ลูกบินิด
บ่าอันนี้เวียเบยยืนเมื่อได้ชมจังยืนท่าตัวไวอ่ำใบมาคางเทียบบ่าในท่ายืนยืนยืนเลยขนมปะบอดนี่คือเมียนเนี่ยได้จวบขนมได้หายเมียนเนี่ยในฝ่ายบ้านอันนี้ชมจังยืนจิตตู้เตยเตยบ่าสำหรับฝากฝากเทียบนี่คือเวียใส่ในชั้นเตะระบอดเนี่ยดักนอนแต่ปีนึงที่อาเซอร์บ้านมาเทียบบนเมาส์อาเซอร์บ่าเส้นที่กินเมียนชั้นเตะบ่าสนใจ ยี่ต้อแต่เนี่ยดักนอนจากซองค้างนี่ยัวได้ค้างล้วนกับตรงใต้เพื่อไอ้ชนังใบบาดเจ็บแบบใบสาซาแบบวิ่งต่อเลยยืนเรียนโชว์ประจำเมื่อเชื่อตัววิ่งจะเมาส์หายกลมเชี่ยเยี่ยมกระทะมีแต่ใบยืนแค่ได้ไอ้ไฟที่ดิฉันบ้านแอนใบงานที่เธอจวนเรือหลงพลานเจ้าแบบนี้เจริญแบบคืนเลยก็คืนอย่างจากซองค้างคืนเงินตัง บ้าอะไรนี่เขียนป้าสู้สมนัวไปเขียนบ้าสัญญาเมียนโลกเนี่ยสนับมันเนี่ยปีเสียมเรียบคือลูกใส่จันสุไลบ้าลูกใส่จันสุไลส่งเชิงจูรุ่มขนมการวิธีสายระบายเยอะบ้าฮัลโหลบ้าส่งเชิงบ้าฮัลโหลบ้าส่งเชิงจ้าอ๋อลูกนี่เขียนชูจันสุไลจิมเรตัวลูกจันบ๊อบไฮจิมเรตัวลูกเมียนนี้เขียน ต้องสู้จำนวนจำพวกโลกเมียนนี่โลกบัดเมียนนี่ปู่เขียงบานสำหรับหลุดมาลายหลายเหมือนให้จำสับอันเจ็บบ้าปัจจัยเขียงจังสู้จำนวนแต่โลกต้องสมรสชาปีห้าตาเนี่ยอยู่ใบชายหายจิตตุปปัตต์นั่งเกี่ยวไว้ตัวเขียงสำหรับเอาไว้ในโลกเบาใจเหมือนเจ็บปอนหรือเรื่องชนะแบบใบหนึ่งจังเขียงจังไอ้โลกนั่งเบาใจอัตตนัยนั่งไอ้บานเจ็บบ้าล้อ โอเคมันจะตัวรอดเหมือนเนี้ยรอไงนึกจังใหญ่ท่าอับโยหลอมปีอับตันเลยในเนี้ยสนายหาเชียดเปิดประกอบตรงลงจีบเบาใจบัดขอบคุณตาเนี้ยสนายหาเชียดเปิดประกอบหนึ่งมีนิยมในบัดนาคลาเมียนบกเล็กแหลกขณะบัดนาคลาลูกบัดเด็ดบัดการนั้นยืนดีอับปีเนี้ยสนายหาเชียดเดียดตอนแต่ทางที่สำคัญพอดยืนดังทัดใจยืนจังเคยเชียดยืนคลายที่จิตไอ้เชียดยืนเรียน จะทำเงินที่วัดดวงนั้นแบบไม่บ้าฉันก็น่าแบบยืมมือเคยอย่างนึงหายโอเคฮอท่าแบบซึ่งจิตน้องเตยปัจจุบันเนี่ยน้องเตยแต่ยืมดังยืมแต่ตัวสควอท่าทำไมยืมคือใบบัตรเมียต่างชาติแต่บัตรเตยขนมหายยืมแบบยืมเปรียบเทียบขนมประวัติศาสตร์เยอะเปรียบประมาณกี่ปีเลยฉันนำชงคราวนี้ยืมคือจะสมรู้เตยขนมหรือว่าทำไมยืมบานสระสระแต่หนึ่งขนมอมลองเตยได้ ยืงขัดในกลางหน้ากุมปรังเตะก็บรรทัดมุ่งหน้ากุมปรังให้ในกลางอันนั้นกุมปรังนั้นเราหดเราสับไงนี่คือยืงตัวรองครัวโดยซาตาดิบัตในจุดลุกเตยขนมฮัตติเซคือจุดลุกเตยขนมเราเรียนดับนองขมายยืงมาเช่นบางเชียจากตุ้มก่อนเลือกลางคาขมายยืงบางมันมีกิจทุกอัจฉริยะในจุดมุ่งที่บางแต่บางนี่คือเรื่องมวยในยุคเช่าประจังเราหดมาเราจีวัตรเราบอกยืงสับไงบ้าง ฉันเปียกศาสนาฮาชีตในครั้งปีนี้บ่สนจิตนิ่งงอมนาแบบกอดเลียนสกชันเจาะเท้ากอดกระทาอำนาจการที่มวยแต่ไม่ต้องหายอันเป็นเพียบศาสนาฮาชีตนี่คือการบังรู้บังรู้ผ่านศาสนาเจียบแบบนี้ท้าช่วยเรามาช่วยบายที่เราไปศาสนาดังกับปงใบนั้นเอาเยอะบานคลายเคยจิตนั่งธรรมดาเป็นบ่ให้การศาสนาเนี่ยคือเหมือนกรรไกรแต่บ่สนจี เนี่ยแต่ในจุ่มเป็นนี่คือเพียมแต่ไปยุ่งดังใบไอ้ลำใบนี่มันไอ้มันได้เจ็บเพียบลุกเข็มเกิดท่าเนี่ยดับนอมก็มีการติดปะต่างๆสักษาชิ้นนั้นในใบจังแบบสำหรับเพียมในสำคัญสำหรับเพียสในหายเจ็บในปีนี้ขนมเป็นปัจจุบันนี่คือการสักษาเจ็บในการรอคืนในไอ้จะเพียบเจ็บอย่างสำคัญอย่างพอไทยนี่ดับนอมหน้าได้ต่างๆชนะได้จากล้วนบาน บังรูปบังรูปนึงบานบังกออเมียนไอจะเพียบเพียบอะไรเป็นลูกเข็มกระทาปูรอดมาหนึ่งมันคลาดคือรูปสมณะตุกเนื้อเตยได้เมดักนอนนึงจะลูกเนื้อเตยที่มันเคยรูปสมณะตุกหายกระบบโบชีมาจีบบอกให้บ้านบาดออกคนรูปเด็ดบาดอันเลยบาดสุ่มจึงรูปเด็ดบาดสุ่มจึงบาดสุ่มจึงรูปเด็ดบาดสุ่มจึงรอดจะเป็นอะไรบ้างโอเค ได้เรียนแบบแสดงอาชีพนะแบบอาจจะแสดงอาชีพเป็นแบบสำคัญแสดงอาชีพเป็นเรื่องคือเป็นเรียนแบบในเรื่องเรียนเต้แบบแต่เรียนเต้อาจจะบอกว่าเป็นเรื่องดีแบบยังไงอย่างไรคือเรียนที่แบบให้สำหรับที่ทำงานนั่นคือจุดที่จะได้สุขในกลุ่มระบบปัจจุบันที่จะเป็นตัวของบ้าน
ទឹករបស់រាជជាអាជាទឹករបស់ស្រេចបាទហើយគឺដាក់ខ្លួនហើយលើការបាត់ទៅជាបរតកាទៀតទៅជាបរតបាទហើយគឺទឹកយកតែសុខមង្គលរបស់ជាទៅរបស់មកនេះគឺអាណាអាជាច្បាប់ពីទីគេទៅតាមបណ្ដាបាទជាបាទគឺអកលធិការងារដើម្បីរកទឹកមង្គលឲ្យទៅជាបរតបាទរបស់តែអត្រាទៅដែរណាអានេះគឺខ្ញុំចាក់ទៅស្រះហាក់ហើយគឺខ្លួនឯងនេះគឺតែថាថាដូចជាជីវិតរបស់នឹងអានទីវេលាសូមបាយតែថាប្រយ័ត្នគ្រួសារនេះទៅទុនស្រ័យវិញបាទទុនស្រ័យនេះក៏លីវយកប្រហែលទៅតែជាទៅជាប្រាក់មានដែរការសារបស់ឬក៏សិនឲ្យស្រ័យនឹងគឺឈឿនដែរនេះគឺស្រ័យតែលឿននឹងគឺស្រ័យហាក់ជា 100% សម្រាប់ខ្លួនគាត់ដែលចំណេញជាបញ្ញាការរបស់គាត់នឹងគឺដែលដាក់តកូលជឿដែលប្រជាប្រដ្ឋដែលប្រជាប្រដ្ឋតែម្ដងអត់គិតតើសូមតែទទួលសារអីដូចដែរអត់គិតពីលោកលោកបាទចា៎ហើយនេះគឺព្រោះស្រ័យយើងដែរបាទដាក់ខ្លួនដាក់ប្រាំដំណើរប្រជាប្រដ្ឋសុខភាពតែម្ដងបាទនេះស្នេហាជាតិដែរបាទចា៎យើងប្រមានកោពីរឿងរាមកេរ្តិ៍ហ្នឹងរឿងនេះហ្នឹងលោកបណ្ឌិតលើកពីរឿងរាមកេរ្តិ៍ហ្នឹងមកខ្ញុំតាមពិតហ្នឹងមានការជជែកគ្នាច្រើនដែរពីរឿងរាមកេរ្តិ៍ហ្នឹងតាមពិតបរិយមនឹងសុខចិត្តលះបង់ទ្រព្យសម្បត្តិអីហ្នឹងដើម្បីមកចូលព្រៃហើយនាងសីតាហ្នឹងក៏សុខចិត្តមកតាមទាំងហែព្រះនាងបរិយមហ្នឹងទៅហើយពលៈហ្នឹងក៏សុខចិត្តបោះបង់ចោលនគរបោះបង់ចោលមាតាបិតាហ្នឹងក៏តាមស្មោះស្ម័គ្រមកទាំងហែតែរៀមនៅក្នុងព្រៃនឹងដែរក៏ប៉ុន្តែទីបំផុតបើរឿងរៀមគេនឹងវិញទីបំផុតនឹងក៏បង្កើតសង្គ្រាមជាមួយនឹងក្រុងលង្កាឯនឹងមកដើម្បីតែដណ្ដោះប្រពន្ធឡើងវិញមកនោះក៏ស្លាប់ប្រជាពលរដ្ឋអស់មកកកមកកដីដែរនឹងលោកបណ្ឌិតតែប៉ុន្តែអានេះគឺដែរនឹងគឺក្រៅទៅដែរគំនិតដែរសភានេះអាក្រក់នឹងបាទចា៎អរគុណដែលគាត់ទូអង្គអង្គការប្រវិសុនេះគឺដែលចាប់ជាតិជាតិវិជាស្ដេចហ្នឹងបាទអញ្ចឹងគឺមានតែអក្សរទៅដែលសំទឹកដែលដឹកបាត់ស្មោះមានតែដែលដូចអត់ទូអាចពីអក្សរហ្នឹងបាទសម្រាប់ទៅវាល្អបាទចា៎បាទហើយគឺចាំបាច់គឺជាស្ដេចក៏ត្រូវតែប្រើប្រាស់នូវព្រោះខាងការដូចជាចាំបាច់អញ្ចឹងមិនចរចាជាមួយនឹងយៈមុខ10ទូសមុខតាមការបងរបស់តាមការបងរបស់អមតរីណាគឺការបងចឹងតែមានសិទ្ធិដូចគឺដែលបានជ្រះរៀបរៀបហើយហ្នឹងបាទប្រកាន់នៅការតឡាគឺដែលទៅជឿនសកាមានសិទ្ធិដូចគឺបានយកដែលទៅហើយស្មន់ជាមួយនឹងទំនៀមដាក់រៀបទៅហើយបាទដូចជាស្ដេចមិនទៅយកនៅទៅគុំបែបហ្នឹងទៅថាគឺតែទៅរៀននោះក៏យ៉ាបងបាទបងចៅដែលប្រពន្ធខ្លួនឯងទៅទៀតបាទបាទឥឡូវនេះជាមកទៀតគឺបងទាំងអស់តែនៅជាតិតែម្ដងបាទឥឡូវយើងស្លេះអំពីរឿងក្រុងព្រះរាមរឿងព្រះរាមនិងពលៈមិនចរចាឥឡូវមកថ្លែងអំពីព្រះតេជោនេះវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងរយៈពេលប្រមាណថ្ងៃមកនេះក្នុងវេទិកាសាធារណៈក៏ដោយនៅក្នុងផ្ទះរបស់លោកក៏ដោយហាក់ដូចជាបាយមិនបានសម្រានមិនលក់ងើបឡើងហើយដាក់វីដេអូនឹងហើយអំពាវនាវដើម្បីទាមទារយ៉ាងណាគឺថាឲ្យតែតំណាងមន្ត្រីរបស់គណៈបកសង្គ្រោះជាតិនឹងតាំងពីឃុំតាំងពីសង្កាត់តាំងពីស្រុកតាំងពីខេត្តអីជាដើមនឹងឲ្យមកចុះចូលជាមួយនឹងលោកពីព្រោះលោកអនិតសម្បើមណាស់បើសិនជាមានការរំលាយនៅថ្ងៃទី16ខែវិច្ឆិកានេះទៅខ្លាចពួកគាត់អត់ការធ្វើហើយប្រព័ន្ធផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏រាប់លេខរាល់ថ្ងៃមកដល់ល្ងាចនេះប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងរាប់ថាបានដល់តែប៉ដុំ70នាក់ហើយដែលលះបង់ពីគណៈបកសង្គ្រោះជាតិនឹងពីព្រោះឃើញថាលោកកឹមសុខានឹងក្បត់ជាតិអូនក្បាលបំរើបរទេសនឹងដើម្បីមកចូលរួមរស់ជាមួយនឹងព្រះដេជួយនេះវិញតើកិច្ចខិតខំប្រឹងប្រែងរបស់លោកនាយករដ្ឋមន្ត្រីកន្លងមកនេះអាចនឹងធ្វើឲ្យគណៈបកសង្គ្រោះជាតិរលាយទៅបានទេបើតិចទៀតទៅមុននឹងថ្ងៃដែលដល់តុលាការ
បាទសាវនាការជំនុំជម្រះរឿងក្តីរបស់គណៈបកសង្គ្រោះជាតិថ្ងៃទី16នេះអាចនឹងមានការបាក់ទំនុកពីគណៈបកសង្គ្រោះជាតិដើម្បីរត់មកចុះចូលជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយគណៈបកសង្គ្រោះជាតិអាចនឹងរលាយមុននឹងតឡាការរំលាយតាមផ្លូវច្បាប់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេលោកបណ្ឌិតមីនីបាទ បាទបើសិនជាយើងមើលពីខាងក្រៅយើងសំណងហាក់ដូចជាមើលឃើញថាមើលក្នុងសំណោះគូបតៈនយោបាយបច្ចុប្បន្ននេះគឺយើងឃើញថាមានគណៈបកមកខាងនេះមានព្រៀបមានអំណាចលើគណៈបកមកខាងគេបើយើងនិយាយចំទៅសំណងហាក់ដូចជាមើលឃើញថាគណៈបកកម្មាធិការនេះគឺមានអ្វីៗគ្រប់គ្រាន់នៅក្នុងដៃទាំងអស់ហើយគណៈបកប្រឆាំងគឺអត់មានអីក្រៅពី ត្រូវបានគេដាក់ឆ្នោតដៃហើយរួមចាំតែការសម្រេចចិត្តពីតឡាការបាទប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំតែងតែមើលឃើញថាគូបដិបត្តិទាំងសងខាងនេះគឺស្ថិតនៅក្នុងអាភិបាលរំទាំងអស់គ្នានៅក្នុងពេលនេះខ្ញុំនិយាយតាមការយល់ឃើញរបស់ខ្ញុំគឺបើយើងមើលគណៈបកសង្គ្រោះជាតិគឺងាយស្រួលនិយាយថាគណៈបកសង្គ្រោះជាតិទទួលបារម្ភថាតើគេរំលាយឬក៏គេមិនរំលាយ តើគណៈបកសង្គ្រោះជាតិអាចទ្រាំបានទេថ្ងៃនេះរហូតដល់ថ្ងៃគេរំលាយបើមិនមានការបែកបាក់គ្នាបាទប៉ុន្តែបើយើងស្ដាប់ពីគណៈបកកណ្ដាលវិញខ្ញុំគិតថាការសម្រេចចិត្តរំលាយសង្គ្រោះជាតិនេះក៏មានការផ្សងព្រេងនឹងខ្ពស់ដែរបាទយើងស្ដាប់លឿនថាមានការរិះគន់ហើយនឹងសម្ពាធធ្ងន់ធ្ងរដែលបានបង្ហើបចេញមកថាគេនឹងធ្វើនេះគេនឹងធ្វើនោះបើសិនជាមានការរំលាយគណៈបកប្រឆាំងហើយនៅពេលណាដែលសម្ពាធទាំងអស់ដាក់មកក៏គេយើងអត
ប្រតាលវិបត្តិនៅក្នុងប្រទេសកម្ពុជាយើងសេដ្ឋកិច្ចនេះវានឹងធ្លាក់ដល់ណាហើយថាតើនឹងអាចស្ដាររួចបានវិញទេនៅពេលដែលយើងបង្ខំរំលាយសង្គ្រោះជាតិហើយយើងបន្តការបោះឆ្នោតថាតើអន្តរជាតិនឹងទទួលស្គាល់យើងហើយបើសិនជាអន្តរជាតិមិនទទួលស្គាល់យើងទេនោះបានន័យថាតើយើងកំពុងតែស្គីអំបែងឆ្នាំងបែកដែលមានអាមខាននោះដើរប្រាប់គេថាយើងមានឆ្នាំងប្រមូលដែរឬអត់បាទអញ្ចឹងបើខ្ញុំមើលទៅការទួយបារម្ភនោះគឺមានទាំងអស់គ្នាបាទហើយហេតុអីបានជាខ្ញុំបានហ៊ានសន្និដ្ឋានថាអញ្ចឹងព្រោះរលឹកឆ្នោតតែបានបោះឆ្នោតនៅឆ្នាំ2017បានបង្ហាញច្បាស់ហើយថាគូបដិបកទាំងផងខាងនេះគឺសឹកតែមានការទួយបារម្ភរៀងខ្លួនខ្លាចចាញ់ឬក៏កត្តាខ្លួនឯងដែលណាចាញ់ដំណាឈ្នះដោយសារតែលទ្ធផលវាប្រកាសគ្នាពេកបាទនេះជារឿងមួយដែលជាការយល់ឃើញរបស់ខ្ញុំហើយយើងរំលឹកមើលទៅលើមេរៀនថាតើអាចដោះស្រាយយ៉ាងម៉េចទៅវិញនោះខ្ញុំធ្លាប់និយាយបានថានៅមកដល់ទីនេះគឺជីវិតប្រជាធិបតេយ្យនឹងបានកើតឡើង3ដងហើយក៏ប៉ុន្តែដោយកូននេះកើតមករៀនទៅនឹងដល់ថ្ងៃឆ្លងទៅលេក៏រលូតស្លាប់ទៅវិញទៅបាទនៅលើកទី3នេះគឺជាលើកទី3លើកទី1គឺបារាំងបានព្យាយាមនៅក្នុងចុងឆ្នាំ80ទសវត្សឆ្នាំ80បានឲ្យយើងសាកល្បងម្ដងហើយលើកទី2ក្នុងចំនួនសម្ដេចតាក៏សាកល្បងហើយដែរប៉ុន្តែវាមិនបានជួយនាំមកលទ្ធិប្រជាធិបតេយ្យនេះមិនបាននាំមកឲ្យខ្មែរនេះរកសន្តិភាពបានយូរវែងទេគឺចូលមកឈ្លោះគ្នាវិញទៅដែរនៅចុងក្រោយហើយនេះជាលើកទី3ហើយដែលជីវិតប្រជាធិបតេយ្យនេះបានកើតឡើងក្រោយពីអន្តរបានរៀបចំឲ្យនេះគឺយើងបាននាំគ្នាដើរនៅក្រោមលទ្ធិប្រជាធិបតេយ្យក្រោមរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យទាំងអស់គ្នាទាំងគណៈបកកណ្ដាលអំណាចទាំងគណៈបកប្រឆាំងក៏ប៉ុន្តែទីចុងបំផុតគឺយើងមកជួបនៅតំណោះផ្ទៃក្នុងដដែលបានន័យថាយើងវិលទៅរកមេរៀនចាស់ដដែលបាទហើយក្នុងនេះយើងឃើញថាមានគណៈបកទាំងពីរមួយទៅតាំងខ្លួនថាខ្លួនឯងជាអ្នកប្រជាធិបតេយ្យហើយចោទទៅម្ខាងទៀតថាម្ខាងទៀតជាតែនៅជាគណៈបកផ្ដាច់ការជាងប៉ុន្តែបើយើងមើលមែនទៅគណៈបកទាំងពីរហ្នឹងដើរនៅក្រោមឆ័ត្ររដ្ឋធម្មនុញ្ញលទ្ធិប្រជាធិបតេយ្យដូចគ្នាទេក៏ប៉ុន្តែអ្វីដែលយើងឆ្ងល់ឆ្ងល់ប្រហែលអីក៏យើងដើរនៅក្រោមឆ័ត្រប្រជាធិបតេយ្យទាំងអស់គ្នាក៏ប៉ុន្តែគណៈបកកណ្ដាលអំណាចគឺថាមានអ្វីៗសពបែបយ៉ាងទាំងអស់ប៉ុន្តែដល់ដើរមកទៅបាន4 5អាណត្តិទៅវាស្រាប់តែមនុស្សនោះមកខាងអង្គរនោះបោះបង់លើទំនុកចិត្តហើយបែរដើរចេញមកគ្រប់គ្រងគណៈបកមួយទៀតបាទហើយបើយើងមើលគណៈបកប្រឆាំងវិញក៏ខិតនៅក្រោមឆ័ត្ររបស់ប្រជាធិបតេយ្យដែលមានបានតែតែងតែថ្លែងថាខ្លួនជាគណៈបកដែលប្រកាន់ប្រជាធិបតេយ្យប្រកាសក៏ប៉ុន្តែក្រោយពីការខំប្រឹងប្រែងដើម្បីធ្វើលទ្ធិប្រជាធិបតេយ្យឲ្យកើតឡើងមកដល់ពេលនេះទីចុងបំផុតខ្លះក៏ជាប់គុកខ្លះទៀតក៏រួចចោលស្រុកបើហើយខ្លះទៀតក៏កំពុងតែមានការព្រួយបារម្ភថាមិនដឹងវាសនារបស់ខ្លួនឯងនេះទៅជាយ៉ាងម៉េចបាទតែមានហេតុដែលជាខ្ញុំចង់ឲ្យគូបដិបកនយោបាយនេះពិនិត្យលើឡើងវិញទៅលើរបៀបដែលយើងដឹកនាំ
ជីវិតប្រជាធិបតេយ្យថាតើយើងអាចដឹកនាំឲ្យវាជៀសផុតទៅដល់កន្លែងមួយដែលថាប្រជាធិបតេយ្យវាជួយឲ្យមានសន្តិភាពឬក៏ប្រជាធិបតេយ្យមកសម្រាប់តែឲ្យយើងយកមកហើយឲ្យបែកបាក់គ្នាដោយសារតែលទ្ធិប្រជាធិបតេយ្យបែបនេះគឺការយកឃើញមកខ្ញុំមកដល់ទីនេះណាបាទលោកបណ្ឌិតប៉ុន្តែយ៉ាងណាក៏ដោយចុះមានអ្នកវិភាគខ្លះថាតាមពិតនឹងប្រជាធិបតេយ្យនឹងត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្លាប់ចោលតាំងពីឆ្នាំ1991គឺតាំងពីកើតបានមកមួយផ្លេតមិនទាន់នឹងដឹងក្តីផងនឹងក៏សម្លាប់ចោលនៅពេលដែលលោកដណ្ដើមធ្លាក់ឆ្នោតហើយដណ្ដើមបានធ្វើជានាយករដ្ឋមន្ត្រីទី2ប៉ុន្តែនេះជាការវិភាគរបស់មនុស្សមួយចំនួនដោយពេលវេលាសល់តែ2នាទីទៀតទេលោកបណ្ឌិតខ្ញុំចង់ដាក់សំណួរមួយទៅលោកបណ្ឌិតទាំងពីរហើយសូមឆ្លើយយ៉ាងខ្លីសំណួររបស់ខ្ញុំនឹងគឺថាតើតាមការវិភាគរបស់ទស្សនៈផ្ទាល់ខ្លួនរបស់លោកបណ្ឌិតតើគណៈបក្សសង្គ្រោះជាតិអាចនឹងត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលាយទេនៅថ្ងៃទី16នេះហើយបើសិនជារំលាយមែនតើស្ថានភាពនឹងទៅជាយ៉ាងណាបាទយ៉ាងខ្លីខ្ញុំចង់ចាប់ផ្ដើមពីលោកបណ្ឌិតឡៅបង្ហៃហើយបន្តមកទៀតបញ្ចប់ដោយលោកបណ្ឌិតមាសនីបាទសូមអញ្ជើញលោកបណ្ឌិតឡៅបង្ហៃតើអាចរំលាយទេតាមការវិភាគរបស់លោកបណ្ឌិតថ្ងៃទី16នេះបាទរំលាយមែនតើវាទៅជាយ៉ាងណាតាមជាប្រកាសបាទដឹងថាការគូសិក្សាកម្មច្បាប់អូនហ្នឹងគឺដែរតែប្រងគឺថាមានយោបល់ការស្ដាប់បណ្ណការតែប៉ុន្តែសូមថែមតិចបាទយើងត្រូវតើវិញតែរឿងក៏អាចសម្បត្តិអាចយកក៏ខខ្វាយទៅប្រដាមនុស្សអីហ្នឹងណាបាទបោះត្រៃចាបាទមកថាថាអាចថារមៀបតារមៀបចិត្តទៅវាចាប់តាំងតែទុកដែរនោះដែរចុះទៅដល់ហត់ទៅបានតែអ្នកណាអាចជួយការជួយតែដូចតែសមាជិកគាត់ថាគុំតែសិក្សាស្របតាមខណ្ឌទស្សនវិជ្ជាសមាជិកទស្សនវិជ្ជាណាបាទតែនឹងគឺថាគាត់ថាគេទៅថាអត់ទៅថាអានវត្តបាទច្បាប់វិជ្ជាដល់ចុងក្រោយគឺបែងចែកតែអសនៈដែរតែយើងឆាយមិនបងណាអានឹងគឺជាអត្តមគបអនុវត្តហើយនឹងគឺជាលក្ខណៈជាទីគឺជាអត្តអកអនុវត្តទៅទុកឲ្យអ្នកនឹងធ្វើការគំនិតទៅដល់តាមឋានៈរបស់ខ្លួនទៅបាទចេះអានឹងក៏ប្រើហើយមិនបាច់ទៅខកខ្វាយចេះអីទេបាទបាទព្រោះណាបាទគឺគឺនឹងទៅអាចធ្វើការចប់បណ្ដាប់អូខេទៅហើយចាប់បណ្ដាប់អូខេទៅគឺដែរទៅរកធ្វើការទៀតទៀតហ្នឹងមិនសិនជាលោកខ្វាយខ្វាយមែនចូលឋានៈអាចចូលជួបបោះឆ្នោតខាងទៀតទៅបាទអានេះធ្វើបានបាទបើសិនតោះមានណាបាច់ទៅហើយបាទយោអាចអាចទៅដែរទៅជប់បណ្ដាប់សមាជិកសង្គមដែរអាចឥឡូវនេះទៅដែរតែធ្វើការនេះបាទគឺឈប់បានបាទបាទសំទោសលោកបណ្ឌិតអស់ម៉ោងហើយដូច្នេះខ្ញុំចង់លឺពីលោកបណ្ឌិតមាសនីមួយម៉ាត់ចុងក្រោយបាទមួយនាទីចុងក្រោយលោកបណ្ឌិតមាសនីបាទបើសិនជាយើងមើលទៅគឺខ្ញុំអាចនិយាយបានថារឿងរំលាយឬក៏មិនរំលាយមកដល់ពេលនេះខ្ញុំក៏មិនទាន់មើលឃើញថាគណៈបក្សសង្គ្រោះជាតិនឹងត្រូវរំលាយ 100% ដែរបាទវាអាស្រ័យទៅលើព្រឹត្តិការណ៍ដែលនឹងអាចកើតឡើងនៅលើសង្គ្រោះជាតិនៅក្នុងរយៈពេលប្រហែលក្នុងរយៈជាង1អាទិត្យបើមិនជាសង្គ្រោះជាតិអាចទ្រាំបានហើយមានការបែកបាក់គ្នានេះទេអានឹងខ្ញុំគិតថាការរំលាយនឹងអាចកើតមានឡើងហើយខ្ញុំគិតថាមិនមាននរណាម្នាក់អាចមកបញ្ឈប់ឆន្ទៈរបស់សម្ដេចនាយកបានទេនៅក្នុងកលៈវិសម្ដេចបានប្រកាសឲ្យថាក៏នឹងរំលាយអាចក៏ទៅបានមានគ្រូបាអាចារ្យណាបណ្ដៃព្រះអង្គបានហើយបាទគឺបងសម្ដេចនាយកគាត់កាលណាគាត់និយាយអីគឺគាត់ធ្វើបាននេះជារឿងដែលធ្លាប់ពីមុនមកទោះបីជាស្ថាប័នណាទុបទីក៏ទុបសម្ដេចនឹងជាប់ដែរបាទហើយសម្រាប់ផលប៉ះពាល់វិញគឺខ្ញុំឃើញមានទីគឺទី1យើងមិនទាន់ដឹងថាតើផលប៉ះពាល់ដែលកើតចេញពីសម្ពាធរបស់បរទេសមកលើកម្ពុជានេះគេនឹងធ្វើធ្ងន់ធ្ងរប៉ុណ្ណាទេហើយវានឹងប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ពលរដ្ឋជីវភាពរស់នៅយ៉ាងណាហើយទី2គឺបើសិនជាមានការរំលាយសង្គ្រោះជាតិនៅនោះយើងនឹងមានការពួយបារម្ភទៅលើភាពស្របច្បាប់
របស់រដ្ឋាភិបាលទាំងឡាយយើងបាទអរគុណលោកបណ្ឌិតហើយយើងនឹងរងចាំមើលទាំងអស់គ្នាដែលថាពេលវេលាដល់ទៅហើយអ្នកបច្ចេកទេសក៏ទឿនថាខ្ញុំបាទសូមអរគុណលោកបណ្ឌិតទាំងពីរហើយសូមទូលលោកអ្នកស្ដាប់ដែលបានហៅមកហើយប៉ុន្តែខ្ញុំមិនមានឱកាសភ្ជាប់លោកមកទៀតមកចូលរួមសូមអញ្ជើញព្យាយាមទៀតនៅក្នុងឱកាសផ្សាយរបស់យើងនាវេលាក្រោយទៀតបាទសម្រាប់ពេលនេះខ្ញុំបាទជួនច័ន្ទបុត្រសូមអរគុណលោកនៅនាងទាំងអស់